ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងសូមជម្រាបសួរអស់មុំមិញបងប្អូននិងជនរួមភាសាថ្ងៃនេះខ្ញុំមកអានចែករំលែកនៅសៀវភៅច្បាប់សិទ្ធិមនុស្សកម្ពុជាឥឡូវនេះខ្ញុំសូមអានចែករំលែកបន្ត ចំណុច3កិច្ចព្រមព្រៀងតាក់ទិនទៅនឹងអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីជាអព្យាក្រឹតភាពនិងឯកភាពជាតិរបស់កម្ពុជាអូស្ត្រាលីប្រ៊ុយណេដល់អូស្ត្រាឡាំកម្ពុជាសាធារណរដ្ឋប្រជាមានិតចិនសាធារណរដ្ឋបារាំងសាធារណរដ្ឋឥណ្ឌាសាធារណរដ្ឋឥណ្ឌូនេស៊ីជប៉ុនសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវម៉ាឡេស៊ីសាធារណរដ្ឋហ្វីលីពីនសាធារណរដ្ឋសិង្ហបុរីឬជាណាចក្រថៃឡង់សហភាពសាធារណរដ្ឋសង្គមនិយមសូវៀតចក្រភពអង់គ្លេសនិងអ៊ីឡង់ខាងជើងសហរដ្ឋអាមេរិកសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋសហព័ន្ធសង្គមនិយមយូហ្គោស្លាវីដោយមានវត្តមានរបស់លោកអគ្គលេខាធិការរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិដោយជឿជាក់ថាដំណោះស្រាយនយោបាយរួមមួយសម្រាប់កម្ពុជា មានសារៈសំខាន់ដល់សារៈសំខាន់សម្រាប់ គោលដៅយូរអង្វែងនៃការរក្សាសន្តិភាពនិងសន្តិសុខនៅអាស៊ីអាគ្នេយ៍អាស៊ីអាគ្នេយ៍ អូយបានតែញ៉ាំហ្នឹងចាយ ដោយរំលឹកឡើងវិញនៅកាតព្វកិច្ចរបស់ខ្លួនស្របតាមរដ្ឋស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិនិងបទបញ្ញត្តិនៃច្បាប់អន្តរជាតិដទៃទៀតដោយចាត់ទុកថាជាដោយចាត់ទុកថាការគោរពដ៏ពេញលេញនៅគោលការណ៍មិនជ្រៀតជ្រែកនិងមិនអន្តរាគមន៍ចូលក្នុងកិច្ចការផ្នែក សំទោសកិច្ចការផ្ទៃក្នុងនិងកាតព្វកិច្ចក្រៅប្រទេសរបស់បណ្ដារដ្ឋគឺមានសារៈសំខាន់ដ៏ធំបំផុតសម្រាប់ថែរក្សាសន្តិភាពនិងសន្តិសុខអន្តរជាតិអះដោយអះអាងដោយអះអាងឡើងវិញអំពីសិទ្ធិមិនអាចបាត់បង់បានរបស់បណ្ដារដ្ឋដើម្បីសម្រេចដោយសេរីនៅប្រព័ន្ធនយោបាយសេដ្ឋកិច្ចវប្បធម៌និងសង្គមរបស់ខ្លួន ស្របតាមគោលបំណងរបស់ប្រជាជនខ្លួន ដោយគ្មានការជ្រៀតជ្រែកបាទនេះសយគេអានអត់ដាច់ ទាំងសនា ណែខ្ញុំចប់ វិធានសនា វិធានសនាសអីគេសរវិវិគ្មានការជ្រៀតជ្រែកវិធានសនា ការបង្ខិតបង្ខំឬគំរាមកំហែងពីខាងក្រៅទោះតាមរូបភាពណាតាមរូបភាពបែបណាមួយក៏ដោយដោយចង់ជំរុញការគោរពនិងអនុវត្តតាមសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានស្របតាមរដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិដែលតាក់ទិនដទៃទៀត ចាថ្ងៃនេះខ្ញុំសូមអានចែករំលែកត្រឹមនេះជូនអ៊ំពូមីងបងប្អូនថ្ងៃស្អែកខ្ញុំនឹងអានចែករំលែកជូនអ៊ំពូមីងបងប្អូនបន្តទៀតសូមជម្រាបលាអ៊ំពូមីងបងប្អូននិងជនរួមភាសា។